យើងដឹងហើយថាលោភៈមិនមែនជាកុសលទេប៉ុន្តែយើងសិក្សានៅក្នុងមហាប្រធានអកុសលក៏ជាបច្ច័យនៃកុសលដែរ មនុស្សភាគច្រើនដែលធ្វើបុណ្យដំបូងគឺមានលោភៈនឹងឯងជាបរិវារទេឧទាហរណ៍ដូចជាព្រះអង្គសម្ដែងអំពីលក្ខណៈបុគ្គល4ពួកព្រះអង្គត្រាស់ថាបុគ្គលដែលឲ្យទានខ្លួនឯងហើយមិនបបួលអ្នកដទៃឲ្យធ្វើកើតចេតនាណាបានតែទ្រព្យមានតែទ្រព្យប៉ុន្តែខ្វះញាតបុគ្គលដែលបបួលតែអ្នកដទៃធ្វើហើយមិនធ្វើខ្លួនឯងកើតចេតនាណាមានញាតច្រើនប៉ុន្តែមិនសម្បូរធនធានសម្បត្តិទេបុគ្គលឯណាដែលបបួលគេផងធ្វើខ្លួនឯងផងកើតចេតនាណាសម្បូរទាំងធនធានមានទាំងគេរាប់អានរីឯបុគ្គលដែលមិនធ្វើទាំងខ្លួនឯងមិនបបួលអ្នកដទៃកើតចេតនាណាកំសត់អត់ឃ្លានខ្វះគេអាណិតសំបីតែចង់អង្គរនឹងទឹកជ្រក់ក៏រលត់មិនចង់បានអញ្ចឹងគាត់ពេញចិត្តអីដល់គាត់ស្ដាប់អញ្ចឹងគាត់ពេញចិត្តអីគាត់ពេញចិត្តអាទ្រពនោះណាពេញចិត្តទ្រពនោះហើយពេញចិត្តនឹងគេរាប់អានហ្នឹងលោភៈទេលោភៈបរិវារមានន័យថាវានៅជុំវិញខាងមុនខាងក្រោយហ្នឹងឯងបរិវារហើយដល់តែពេញចិត្តអញ្ចឹងហើយក៏យល់កាត់ការយល់ថាអបានអញ្ចឹងដោយសារហេតុអញ្ចេះដែរអកណៈយល់ហ្នឹងវាដោះពីលោភៈបែរហើយក៏ទៅរកធ្វើនៅកម្មដែលជាហេតុហ្នឹងដោយសេចក្តីជ្រះថ្លាបាទណាក៏ប៉ុន្តែក្រាន់តែថាកម្មដែលវាកើតឡើងកុសលកម្មដែលមានលោភៈជាបរិយាភិកច្រើនវាត្រូវកាត់បន្ថយអានុភាពរបស់វាឬថាឲ្យយើងនឹងទៅក្នុងវត្តដាក់នឹងរឿយរឿយទៅក្នុងវត្តដាក់នឹងរឿយរឿយដូចជាកុសលរបស់គាត់នឹងគាត់ប្រាថ្នាចង់បានអីគាត់មិនប្រាថ្នាទៅពីនទេគាត់ប្រាថ្នាដើម្បីឲ្យបានទាំងពីរណាឲ្យបានទាំងពីរអញ្ចឹងរបស់នឹងជាឥទ្ធារម្មនេះចូលនៅក្នុងចំណុចទី3ដែលថាឥទ្ធារមណសមាយោគោនេះជាធម្មារម្មទេប៉ុន្តែជាអារម្មណ៍គួរជាទីប្រាថ្នាណាយើងអារម្មណ៍គួរជាទីប្រាថ្នាហ្នឹងភាគច្រើនជារបស់លោភៈហ្នឹងឯងត្រូវកាត់បន្ថយអានុភាពបន់ខ្លះដោយត្រូវឲ្យយើងនៅជាប់ចម្ពាក់នៅរបស់ហ្នឹងហើយត្រូវឲ្យយើងបានអានោះបានញាតបានបរិវារហ្នឹងហើយក៏ត្រេកអរជាមួយនឹងរបស់ហ្នឹងមានចឹងហាឬក៏ដូចជាចៅម្នាក់ដែលត្រូវគេចាប់បានអ្នកចាប់បានអានេះខ្ញុំមិនណែមិននិយាយពីរឿងឲ្យជាប់ចម្ពាក់នៅក្នុងអារម្មណ៍ដែលប្រាថ្នាជាតិក្រោយសូម្បីតែប្រាថ្នាជាតិនឹងក៏ដែរឲ្យតែលោភៈកើតត្រូវកាត់បន្ថយនៅអានុភាពរបស់បុណ្យតាមដែល
បនបើកុំជាប់ចម្ពាក់ជាមួយកូនកំមុំគេត្រូវទៅកាន់តាវតឹងបាត់ប៉ុន្តែនៅពេលដែលគេចិត្តសម្លាប់ហ្នឹងត្រូវបាននាងក្រមុំម្នាក់ហ្នឹងត្រូវបាននាងក្រមុំម្នាក់ហ្នឹងយកนมទៅឲ្យដល់យកนมទៅឲ្យព្រះមោគ្គល្លានទៅក៏ជ្រះថ្លាដាក់បាទលោកចឹងទៅប៉ុនហ្នឹងតាមពិតខ្លាំងណាហើយក៏មុននឹងស្លាប់ហ្នឹងក៏នឹកកូនកំមុំគេហ្នឹងដល់នឹកទៅត្រូវកាត់បន្ថយគេណាចោលជំពាក់កាត់បន្ថយត្រូវទៅតាវតឹងនៅធម្មចារតមហារិជ្ជការរឿងមួយទៀតអានេះវាមិនចំសំណួរហ្នឹងតែម្ដងទេខ្ញុំមិនដែរខណ្ឌចង់បញ្យល់ពាក្យថាកាលណាមានអកុសលកើតជុំវិញហ្នឹងបន់ត្រូវកាត់បន្ថយបន់នៅតែជាបន់ប៉ុន្តែវាត្រូវកាត់បន្ថយវាអត់មានខូចអត់មានដាច់អីទេមិនគ្រាន់ថាវាអន់ណាវាអន់វាអន់កម្លាំងពីព្រោះបន់ដែលខ្លាំងវាទាល់តែមានពុបចេតនាហ្នឹងខ្លាំងហើយពិសេសអបរចេតនានេះខ្លាំងប៉ុន្តែឲ្យហើយជ្រះថ្លាមកសតុះទៅនឹកគេមានន័យថាកម្លាំងនៃអបរចេតនានេះវាខ្សោយវាទៅជាប់ជាប់ពាក់នឹងស្អីទៅវិញតើដូចជាកាលពី700ឆ្នាំមុនពេលព្រះអង្គត្រាស់ដឹងបរមម្នាក់ស្រឡាញ់កូនកំមុំគេហើយធ្វើបុណ្យជាមួយព្រះបជាកពុទ្ធដងទឹកដងអីសត្វរត់អញ្ចឹងឯតាមបុណ្យនោះខ្លាំងណាស់គឺអាចទៅតាមវតឹងប៉ុន្តែចិត្តងប់នឹកទៀតនឹកកូនកំមុំគេងប់ទៅបានធ្វើចាតំហាមកទាំងទេវតាហ្នឹងមកតដឹងកូនគេយកមាសមកឲ្យម៉ែគេយកទៅនេះវាជាប់គឺធ្វើឲ្យជាប់អញ្ចឹងអាជាប់ហ្នឹងមិនមែនបុណ្យទេតែបុណ្យដែលឲ្យទៅចាតំហាហ្នឹងគឺបុណ្យដែលធ្វើជាមួយព្រះបជាកពុទ្ធហើយតែទាញប្រយោជន៍ឲ្យនៅត្រឹមហ្នឹងហ្នឹងអំពីលោភៈហ្នឹងហើយមិនក៏លោភៈហ្នឹងវាមិនទាញទៅប្រែតបដ ாய் ទៅថាលោភៈនេះវាមិនជាហេតុឲ្យដាច់កម្មបត្តិទេណាបើឲ្យដាច់កម្មបត្តិអាហ្នឹងទៅហើយហើយម្យ៉ាងទៀតវាអត់មានកម្លាំងស្មើនឹងបុណ្យឯបុណ្យវាមានកម្លាំងជាងនឹងចឹងវាធ្វើឲ្យខ្សោយអឺឬក៏ដូចនាងអឺឧមាតន្តីស្រីកែវប្រគេនសម្ពុតកម្ពុលដល់ភិក្ខុឬក៏ព្រះបជាកពុទ្ធដែរចោលលួចល្អពេកណាបានប្រាថ្នាប្រាថ្នាឲ្យគេវែងវែងមែនពេញចិត្តនឹងរូបប៉ុន្តែសុថាបុណ្យហ្នឹងវាបាត់ទេបុណ្យហ្នឹងថាអត់បាត់ទេបុណ្យនៅតែបុណ្យចឹងប៉ុន្តែដោយសារសេចក្តីប្រាថ្នានេះដែលជាតួលោភៈនេះវាមកធ្វើឲ្យកាត់បន្ថយធ្វើឲ្យកាត់បន្ថយឬក៏ធ្វើឲ្យដំណើរកាន់តែយឺតនៅក្នុងសង្សារវដ្តហើយវាចូលចិត្តតាមអ្វីដែលខ្លួនឯងប្រាថ្នាហ្នឹងព្រោះលោភៈមុនវាជាបច្ច័យឲ្យលោភៈក្រោយកើតឡើងច្រើនឡើងច្រើនឡើងឬក៏ដូចជាក្មួយរបស់អនាថបណ្ឌកសិទ្ធិក៏ធ្វើដងទួងគ្រួសារក៏ប្រាថ្នាថាកើតជាតិណាណាវាលែងតែសាច់ញាតិស្រីណាក៏ដោយឲ្យតែឃើញគាត់ទៅទៅតាក់បានឲ្យស្រឡាញ់គាត់បុណ្យនឹងវាអត់មានជាដំណើរចਿੰញពីវត្តដាក់ទេ
បុណ្យនៅតែបុណ្យប៉ុន្តែកន្លែងប្រាថ្នាហ្នឹងមិនបុណ្យណាគឺជាលោភៈតែក៏វាអាចសម្រេចបានតាមប្រាថ្នាដែរដោយសារមានទុនគឺបុណ្យហ្នឹងឯងដែលឲ្យទៅសម្រេចហ្នឹងមិនមែនលោភៈហ្នឹងទេមានលោភៈហ្នឹងឯងប្រាថ្នានេះវាគ្រាន់តែដូចជាការកាច់ចង្កូតទូកអញ្ចឹងយើងបិឆេះម៉ាស៊ីនដែរឆេះម៉ាស៊ីនតាមពិតបើទូកអត់តាន់រត់ទៅមុខទេការកាច់ចង្កូតអត់ប្រយោជន៍มันអាចធ្វើឲ្យទូកងាកបានទេត្រឹមតែការកាច់ទល់តែមានកម្លាំងម៉ាស៊ីនអូសទៅមុខអូសទៅមុខទៅបានកាច់ទៅវាស៊ីប៉ុន្តែបើចង្កូតត្រង់ណាលឿនណាទូកហ្នឹងចេះបើយើងចេះកាច់វិលចុះវិលឡើងទូកហ្នឹងលឿនទេអត់ទេអត់សូវលឿនទេយ៉ាងណាដូចគ្នាអញ្ចឹងអាសេចក្តីប្រាថ្នាជាប់ជំពាក់ក្នុងវត្តដែរនេះធ្វើឲ្យជាប់វិលវិលនៅហ្នឹងឯងដូចអាចទូកវិលអញ្ចឹងពេលវិលទៅបានដោយសារអីដោយសារកម្លាំងម៉ាស៊ីនទេតែបើអត់កម្លាំងម៉ាស៊ីនគ្រាន់តែកាច់អត់មានប្រយោជន៍យ៉ាងណាការប្រាថ្នាដូចគ្នាអញ្ចឹងដែរនឹងប៉ុណ្្នឹងសិនសូមអនុមោទនាសាធុសាធុទាំងអរបុណ្យរងចាស់គ្រូទាំងទីហេតុដែលនាំឲ្យកើតលោភៈដែលមានតួកម្មតួកម្មជាបរិវារមានលោភៈជាកម្មដែលមានលោភៈជាបរិវារកម្មជាកុសលប៉ុន្តែវាមានលោភៈជាបរិវារណាហើយមិញមិញខ្ញុំមូលគិមលើបានប្រមាណម៉ាត់ក៏បាត់ទៅវិញទៅខ្ញុំឥឡូវខ្ញុំអាចលើសម្លេងវិញហើយណាប្រុសតែករណីទៀនទូរស័ព្ទអនអនណិតខ្ញុំប្រករណីវេទនាតែអញ្ចឹងឯងទៀនឥឡូវលើច្បាស់ណាទៀនតអាចស្ដាប់បានខ្ញុំប្រករណីទៀនសូមឱកាសសាជាថ្មីខ្ញុំកាណាសូមឲ្យលោកម្ចាស់គ្រូឬលោកម្ចាស់ក៏ព្រះអង្គទាំងអស់បញ្ជាក់អំពីមโนធាតនិងមโนវិញ្ញាណធាតតើមโนធាតនិងមโนវិញ្ញាណធាតនឹងខុសគ្នាយ៉ាងម៉េចដែរទៀនមើលសម្រាយហើយតែអត់យល់ទៀតមើលភាសាខ្មែរដែរតែនៅតែអត់ដូចសមរដ្ឋនីយមន្តទៀតសូមអរគុណសូមសន្តិយភាពទោះបើមានការខុសឆ្គងទៀតអរខ្ញុំក៏សូមប្រទានទោសប្រភេទទៀតព្រះអង្គគ្រូជំចាស់ព្រះអង្គទៀតហើយពុទ្ធបរិស័ទពួកអីខាងសំឡេងព្រះអង្គគ្រូខាងស៊ីមរៀព្រះអង្គគ្រូមន្តសមៀនទៀតលោកព្រះអង្គគ្រូនិមន្តបានរត់វិទ្យុតព្រះអង្គគ្រូដាក់កាសឲ្យទៀតពួកសំឡេងកងជើងពីព្រះអង្គដបងដូច្នេះហើយមានអ្នកណាមនិយាយគឺថាសិលេងកងទាំងអស់យើងសូមអង្គគ្រូកថយសិលេងមជ្ឈុំនេះចិត្តអង្គវាឆ្លងទៀតសូមប្រទានទោសខ្ញុំណាសូមតាមថ្មស្ដាប់កាសតែញោមប៉ុន្តែមិនដឹងឆ្លងចេញពីណាផងថ្មអត់បានបើកវិទ្យុផងផងហ្នឹងហើយហើយខាងព្រះអង្គគ្រូឮសូរសំឡេងដាច់ដាច់ដូចជាអ៊ីនធឺណិតមិនសូវល្អយ៉ាងម៉េចគឺណាឥឡូវខ្ញុំក៏បានសាកសួរអំពីមโนធាតនិងមโนវិញ្ញាណធាតអញ្ចឹងគឺព្រះអង្គចាស់គ្រូជាអ្នកទទួលពរៈបកស្រាយហើយខ្ញុំក៏ណាក៏ឆ្ងល់គឺខ្ញុំក៏ណាឆ្ងល់ដូចតតែម្ដងឆ្ងល់អំពីភពដែលសម្បូរទៅដោយលោភៈណានៅក្នុងចំណុចទី2ចតិចាភពដែលច្រើនទៅដោយលោភៈចង់ដឹងថាភពណាខ្លះទៅណាគណៈសូមនិមន្តព្រះអង្គចាស់គ្រូបកស្រាយបញ្ហា2នឹងថាទេនឹងគណៈសូមនិមន្តគណៈសាធុរឿងមโนធាតនិងមโนវិញ្ញាណធាតតាមពិតមេរៀននឹងរៀនមិនតាន់ដល់ទេដែលយើងរៀនចប់អហេតុកៈទៅបានយើងចែក
វិញ្ញាណធាតុទាំងអស់មាន7ចិត្ត121ឬក៏89ហ្នឹងយើងចែកជាវិញ្ញាណធាតុដល់យើងប្រៀបធៀបយល់តែពាក្យមួយតែម្ដងជាងកាលធួខ្លះបយល់តែពាក្យមួយតែម្ដងអត់យល់ទេតែប្រៀបធៀបគ្នាដូចការថ្មរៀនកាលអង់គ្លេសបយល់មួយមួយដូចយល់ដល់រៀនមួយទៀតលែងយល់ដល់តែយកមកប្រៀបធៀបគ្នាអាហ្នឹងបានយល់ដូច perfect tense អីហ្នឹងគឺដល់តែប្រៀបធៀបគ្នាឧទាហរណ៍លើប្រៀបធៀបគ្នាទៅយល់ហើយបើទៅរៀនម្ដងមួយម្ដងមួយម្ដងមួយគឺតែច្រឡំចេះមួយហើយមួយមកទៀតបាត់អស់យ៉ាងណាមិញរឿងវិញ្ញាណធាតុ7ចឹងដែរដល់យើងចេះទាំង7ហ្នឹងតែម្ដងយើងបូកទៅអាណាចូលទៅក្នុងណាចិត្តណាចូលទៅក្នុងណាសល់ប្រមាណវាប៉ុណ្ណឹងហ่ะអញ្ចឹងនៅក្នុងវិញ្ញាណធាតុទាំង7គឺជាធាតុនៃចិត្តនឹងឯងណាធាតុទាំងអស់មាន18ណាធាតុទាំងអស់មាន18ប៉ុន្តែវិញ្ញាណធាតុមាន7ណាហើយនៅសល់11ទៀតនោះជារូបហើយនឹងចេតសិកអី7នេះគឺជាវិញ្ញាណអញ្ចឹងយើងសង្គ្រោះចូលទៅបើញាតិញោមអាចចេះចាំចិត្តខ្លះមកហើយនឹងបានទៅយល់ទៅឆាប់យល់វិញ្ញាណធាតុទាំងអស់មាន7 វិញ្ញាណធាតុ5ស្រួលជាងគេពីព្រោះហៅទៅតាមកន្លែងវាកើតកន្លែងជាទីកើតរបស់វាចិត្តណាអាស្រ័យនឹងភ្នែកកើតឡើងចិត្តនោះហៅថាចក្ខុវិញ្ញាណធាតុឃើញណាចក្ខុវិញ្ញាណធាតុមាន2ដួងគឺកុសលវិបាកមួយអកុសលវិបាកមួយចិត្តណាអាស្រ័យត្រជាកើតឡើងសោតៈនេះហៅថាសោតៈវិញ្ញាណធាតុចិត្តណាអាស្រ័យច្រមុះគឺខៀនអ្នកនេះកើតឡើងចិត្តនោះហៅថាខៀនអ្នកវិញ្ញាណធាតុចិត្តណាអាស្រ័យអណ្ដាតជីវហាកើតឡើងហៅថាជីវហាវិញ្ញាណធាតុពីរដងដែរចិត្តណាអាស្រ័យកាយទាំងមូលនេះកើតឡើងចិត្តនោះហៅថាកាយវិញ្ញាណធាតុនេះអស់5បាទវិញ្ញាណធាតុទាំងអស់មាន7អស់5អស់5ចិត្ត10ចិត្ត10ជាវិញ្ញាណធាតុ5ទ្វិបញ្ចវិញ្ញាណ10អញ្ចឹងនៅសល់មโนធាតុនិងមโนវិញ្ញាណធាតុមโนធាតុនិងមโนវិញ្ញាណធាតុនេះមโนធាតុនេះដែលមិនហៅថាមโนវិញ្ញាណធាតុពីព្រោះអីពីព្រោះវាជាធាតុចិត្តដែលកើតនៅហតិយវត្ថុដូចជាមโนវិញ្ញាណធាតុដែរតែវាអត់អាចកើតតាមមโนទ្វាបានទេអត់អាចកើតតាមមโนទ្វាបានទេអញ្ចឹងវាទីតីខុសអំពីមโนវិញ្ញាណធាតុ
អញ្ចឹងឲ្យវាឈ្មោះទៅតាមទ្វារ5ខាងត្បូងក៏មិនត្រូវឲ្យឈ្មោះថាមโนវិញ្ញាណធាតុក៏មិនត្រូវអញ្ចឹងវានៅពាក់កណ្ដាលត្រូវមโนធាតុអញ្ចឹងទៅណា3ដួងហ្នឹងឲ្យទៅតាមថាចក្ខុវិញ្ញាណធាតុក៏មិនត្រូវព្រោះវាកើតតាមតិចដែរថាសោតវិញ្ញាណធាតុក៏មិនត្រូវព្រោះវាកើតតាមច្មោះដែរវាកើតតាមកាយដែរកើតតាមដាតដែរណាហើយវាកើតទៅតាមមโนទ្វារអត់កើតកើតក្រៅទ្វារអត់កើតអញ្ចឹងវាតេលតាលរបៀបដូចចិត្តតេលតាលនៅបម្រើនៅពកដាលពកដាលអញ្ចឹងក៏ឲ្យឈ្មោះមួយទៅថាមโนធាតុនេះមโนធាតុបើអាត្មាប្រៀបធៀបវិញប្រៀបធៀបវត្តមួយវត្តមួយហ្នឹងឲ្យកុំប្រៀបធៀបច្រើនពេកឥឡូវទៅដល់មโนវិញ្ញាណធាតុមโนវិញ្ញាណណាមโนវិញ្ញាណវាទលំទលាជាងត្រឹមមโนធាតុវាអាចកើតតាមទ្វារ6ក៏បានទ្វារក្រៅពីទ្វារ5ក៏បានគឺមโนទ្វារតទេក៏បានឬក៏ខាងក្រៅទ្វារក៏បានទៀតមានន័យថាវាទលំទលាជាងទលំទលាជាងនេះថ្មាក្រណបយលបែបថ្មីបន្តិចទៅទៀតដើម្បីឲ្យយើងវែកញែកគ្នាឲ្យដាច់ថាវាឡើងអំពីទ្វារ5មិនរួចទេរឿងមโนធាតុហ្នឹងណាវាអត់ដល់ទៅដល់ថ្នាក់មโนវិញ្ញាណធាតុបានទេមโนវិញ្ញាណធាតុគឺជាធាតុនៃចិត្តដែលអាចកើតទៅតាមមโนទ្វារទៅទេបានឬក៏ក្រៅទ្វារបានហ្នឹងហៅថាមโนវិញ្ញាណធាតុរីឯមโนធាតុទៅតាមមโนទ្វារក៏មិនកើតក្រៅទ្វារក៏មិនកើតវាទៅទៅតាមទ្វារ5តដែលតែហៅចក្ខុវិញ្ញាណធាតុតទេក៏មិនកើតពីព្រោះវាកើតទ្វារនេះផងវានៅផងទាំង5ហ្នឹងអញ្ចឹងឲ្យវាទៅខាងណាដាច់មិនកើតទេទុកវាជាមโนធាតុចឹងតែមងទៅប្រៀបធៀបដូចនាងអីនាងអីនាងអីនាងអំពៈបាលអីនឹងឲ្យទៅធ្វើប្រពន្ធគេណាមួយដាច់មុខវាមិនកើតគេឲ្យស្រីសោពីនេះទៅវានៅពាក់កណ្ដាលណាត្រូវការទៅទៅឧទាហរណ៍ណានឹងចឹងយល់ខ្លះយល់ខ្លះអត់តាមយល់ឬក៏ស្ដាប់ឬក៏ស្ដាប់អត់ឮឮតែបងក្រុងហ្នឹងហើយហើយតែចែកអញ្ចឹងហ្នឹងក៏ដើម្បីងាយឲ្យងាយក្នុងការសិក្សាបាទងាយក្នុងការសិក្សាមាន3ដួងហ្នឹងមានមួយដួងគឺជាវិថីបដិបាតកៈជាបាបជាគ្រឿងត្រហើយពីរដួងទៀតនោះធ្វើសម្បតិឆណៈឃើញវានៅពាក់កណ្ដាលវាមាននៅពាក់កណ្ដាលពួកបញ្ញទ្វាហើយនិងពួកមโนទ្វាវាមិនអាចមកធ្វើជាវ័នកើតទេមិនអាចមកធ្វើបដិសន្ធិអីកើតទេវាធ្វើការបន្តអំពីបញ្ញទ្វាមកតែវាអត់មានឈរនៅទ្វាណាមួយទេព្រោះវាកាន់តែបន្តពីបញ្ញទ្វាមកអញ្ចឹងវាអត់មានកន្លែងឈរទីទ្វារបស់វាពិតប្រាកដទេអញ្ចឹងកន្លែងកិច្ចដែលវាធ្វើនោះកើតក្នុងហតិយវត្ថុមែនប៉ុន្តែឲ្យសម្រេចថាជាទ្វារណាពិតប្រាកដតែឯងទៅវាហ្នឹងមិនបានហើយម្យ៉ាងទៀតឡើងទៅមโนទ្វារក៏មិនរួចឬក៏មិនអាស្រ័យទ្វារក៏មិនកើតវានៅតែក្នុងទ្វារ5តដែលហ្នឹងប៉ុន្តែឲ្យវា
ជាចក្ខុទ្វារមិនបានព្រោះវាកើតទ្វារទាំង5ហ្នឹងវានៅពាក់កណ្ដាលហ្នឹងអ្នកបំរើបំរើជាអ្នកបំរើបន្តអំពីបញ្ចទ្វារបន្តឲ្យទៅមនុស្សទ្វារឲ្យបន្តឲ្យទៅពួកវិញ្ញាណធាតុហ្នឹងចឹងហើយពួកទ្វិបញ្ចវិញ្ញាណនេះគឺជាវិញ្ញាណដែលធ្វើកិច្ចផ្ទាល់ផ្ទាល់ជាមួយនឹងអារម្មណ៍ដោយធ្វើទស្សនកិច្ចសវនកិច្ចឃាយនកិច្ចសាយនកិច្ចផសនកិច្ចនឹងផ្ទាល់ផ្ទាល់តាមជំនាញរបស់ខ្លួនឯងហើយដល់តែសម្បតិឆានៈនេះវាអត់មានឃើញរូបហ្នឹងទេអត់មានឮសំឡេងហ្នឹងដោយផ្ទាល់ទេព្រោះវាអត់មានភ្នែកវាអត់មានអាស្រ័យនឹងបច្ចៈអត់មានអាស្រ័យនឹងចមោះអត់មានអាស្រ័យនៅនឹងដែតអត់មានអាស្រ័យនៅនឹងកាយទេគេថាមានអារម្មណ៍ជាបរមត្ថបន្តរលត់មែនប៉ុន្តែវាមិនមែនមានភ្នែកណាទៅឃើញទៅខ្លួនវាគ្រាន់តែដូចជានាំដំណឹងពីពួកវិញ្ញាណធាតុ5ទៅឲ្យមនោវិញ្ញាណធាតុអញ្ចឹងនឹងអញ្ចឹងបាទហើយមនោវិញ្ញាណធាតុដែលដឹងរូបសម្លេងក្លិរូបផថាពៈហ្នឹងក៏មិនអាចដឹងដោយមិនមានពួកមនោធាតុនឹងបានដែរនឹងជានិយាយទៅទេយល់ប៉ុណ្ណាប៉ុណ្ណឹងទៅមានការបញ្យល់បែបផ្សេងពីនឹងទៀតប៉ុន្តែលើកឧទាហរណ៍ច្រើនទៅប៉ុន្តែខ្ញុំយល់ហើយយល់ហើយរឿងបដិចតិចភពដែលច្រើនដោយលោភៈច្រើនដោយលោភៈហ្នឹងគឺភពដែលសម្បូរដោយសេចក្តីសប្បាយនេះមួយភពដែលសម្បូរដោយការប្រាថ្នានេះមួយណាដូចជាប្រែតចឹងប្រែតគឺសម្បូរដោយការស្រេកឃ្លានហ្នឹងក៏ឈ្មោះថាជាភពដែលសម្បូរដោយលោភៈដែរប្រាថ្នានិយាយពីចង់បានអាហារមួយថ្ងៃមួយថ្ងៃណាស្រេកឃ្លានទេវតាទេវតាដែលសម្បូរដោយសេចក្តីសប្បាយភ្លើតភ្លើនវាធ្លាប់សប្បាយអញ្ចឹងបានទេវៈប្រែតអ្នកលេងមែនហើយញាតិញោមច្រើនគ្នាដែលខ្ញុំកណ្ដាលអាត្មាធ្លាប់ដឹងមកប្រហែលជា4 5នាក់ហើយដែលតែងតែសុបិនឃើញពេលមានបុត្រណាថាមានទេពកិណោអីមករំថ្វាយមករំអីហ្នឹងឲ្យតែឃើញទេវតាមកនោះកូនយ៉ាប់ដល់យ៉ាប់និយាយគ្នាដើរទៅលេងទៅមកណាអញ្ចឹងបើថាអ្នកណាឥឡូវហ្នឹងនៅពោធិសាត់ហ្នឹងមានពាក្យមួយអញ្ចឹងបើថាសុបិនឃើញទេវតាមកហើយមិនបាច់អួតប្រាប់គេទេកូនហ្នឹងគឺបបាក់បដៅហ្មងហើយពួកទេវតាវានឹងធ្លាប់មានម៉ែមានឪអីវាតែកាមគុណពេញទឹកពេញដីហ្នឹងបើថាហួសទៅដល់ព្រំទៅហ្មងណាហ្នឹងក្រាន់បើស្ងប់រងាប់មកវិញហ្នឹងគឺថាស្ងប់ស្ងាត់ល្អណាស់ឬក៏ទេវតាហ្នឹងឡើងទៅដល់តុសិតៈភពទៅអាហ្នឹងក៏ក្រាន់បើដែរណាកាមគុណហ្នឹងវាបណិតវាមិនសូវគ្រប់គ្រៀតដូចនៅតាវតឹងឬជាតំហារិជ្ជការទេបើថាមកវិជាតំហារិជ្ជការឬក៏ធម្មតាវតឹងហ្នឹងម៉ែឪពិបាកទ្រូងហើយអញ្ចឹងនឹងមានជួប2 3នាក់ឯងទេណាឲ្យតែឃើញថាមានទេវតាមកសុំនៅមកសុំបំរើអីហ្នឹងត្រៀមខ្លួនតានឹងតែធ្លាប់ឮញាតិញោមនិយាយប្រាប់
គឺឃើញត្រឹមតាសក់សត្រឹមមនុស្សធម្មតាឃើញកបិតឃើញជៀនឃើញអីអាហ្នឹងសាមញ្ញធម្មតាប៉ុន្តែថាឃើញទេពកិន្នរមករំថ្វាយឲ្យសុំនៅអីហ្នឹងអាហ្នឹងត្រៀមខ្លួនបាត់របស់ក្នុងផ្ទះគិតតែសបាយគិតតែដើរលេងតែហ្មងមិនចេះស្ដាប់ម៉ែស្ដាប់ឪទេនឹងចឹងប៉ុណ្្នឹងចុះខ្ញុំឡូវម៉ោងដល់ហើយឬក៏មិនតាន់ដល់ទេគណនៅមានហើយពេលប្រហែលជាជិត10នាទីទៀតដែរទៅដល់10នាទីជាងទៀតដែរអត់មានញាតិញោមអីសាកសួរទៀតខ្ញុំមិនដែរនិយាយសរុបបញ្ចប់បន្តិចទៅគណនទៅអង្គការកម្ពុជាចុះខាងអាចារ្យខាងថៃឡង់នោះមិនអីស្ងាត់ឈឹងមានអានោះមានញោមម្នាក់គាត់ចូលមកគណែសូមផ្ដល់ឱកាសហើយម្ដងសូមចម្រើនពរញោមបើចម្រើនពរញោមណាក្លាមានសំណួរក្លាសំគូណាចេញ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 ណាក្លាមានចម្រើនពរញោមលោកចាស់ថាព្រះរហន្តមានចិត្តប្រមាណឌួងហើយវត្ថុចឹងមានចិត្តប្រមាណឌួងហើយសំណួរមួយទៀតនោះគឺបាទទី1នោះបាទកោតគ្រៀតហើយបាទទី2នោះទៅបាទឆៈកណ្ដាលបាទទី3នោះគឺបាទឆៈរអិតថាបាទទាំង3នេះមានខុសគ្នាយ៉ាងណាសំនិមន្តចាស់គ្រូបកស្រាយឲ្យកណាតបានដឹងផងអនុពុទ្ធបរិស័ទគណៈគុំក្រោយខ្សែបង្គំលាគណៈបោសាធុកំណត់កំណត់ទូទៅតែម្ដងជាងកាលមិនត្រូវទេបោះឧទាហរណ៍ថាពុទ្ធជនយើងណាពុទ្ធជនយើងចិត្តដែលមិនកើតនៅក្នុងពុទ្ធជនគឺចនិច្ចកាលគឺកិរិយាចិត្តដ៏ច្រើនកិរិយាចិត្ត20ហ្នឹងពុទ្ធជនមានកិរិយាចិត្តតែ2ទេរីឯនៅក្នុងព្រះរហន្តមានដល់ទៅ20មហាកិរិយា8រូបាវចរកិរិយា5អរូបាវចរកិរិយា4ហ្នឹងមិនដែលកើតមាននៅក្នុងពុទ្ធជនឬក៏អរិយបុគ្គលថ្នាក់ក្រោមទេហើយពុទ្ធជននឹងទៀតសោតបើពុទ្ធជនមិនបានឈានក៏មិនមានមហកតចិត្ត27នឹងដែរណាហ្នឹងពុទ្ធជនដូចគ្នាបើពុទ្ធជនខ្លះមានពុទ្ធជនខ្លះអត់អញ្ចឹងណាយើងកំណត់ថាបណ្ណាតែម្ដងហ្នឹងវាមិនបានទេបើគាត់យើងដឹងចេះទៅដឹងថាចិត្តណាដែលមិនដែលកើតជាមួយនឹងពុទ្ធជនរៀនរួចចេះវិញចិត្តដែលមិនដែលកើតមាននៅក្នុងពុទ្ធជនគឺលោកុត្តរចិត្ត8ណាហ្នឹងវាយើងគិតចិត្ត89គិតចេះស្រួលបាទលោកុត្តរចិត្ត8ហ្នឹងមិនដែលកើតមាននៅក្នុងពុទ្ធជនទេណាហើយនឹងកិរិយាចិត្ត18ទៀតហ្នឹងមិនដែលកើតមាននៅក្នុងពុទ្ធជនទេលើកលាត់កាត់ចេញតែប៉ុណ្្នឹងមកសល់ប្រមាណសិតតែធ្លាប់កើតបាទទោះបីឥឡូវមិនកើតជាខ្លះកើតពេលបានឈានបានអីឬតែបានចិត្តច្រើននឹងចឹងហើយចុះចិត្តដែលមិនដែលកើតជាមួយនឹងព្រះរហន្តវិញណា
ចិត្តដែលមិនដែលកើតជាមួយនឹងព្រះអរហន្តវិញដែលសម្រេចហើយគឺអកុសលចិត្ត12ណាព្រោះអញ្ចឹងវិញសំណុករអកុសលចិត្ត12ហើយកុសលចិត្តទាំងអស់ណាគឺមហាកុសល8មហាកតកុសល9ហ្នឹងឈប់កើតហើយឈប់មានណាចំពោះព្រះអរហន្តហ្នឹងលែងមានណាចិត្តហ្នឹងហ្នឹងហើយលោកុត្រមគ្គនិយាយរួមទៅមគ្គ7ខាងដើមមគ្គ7ខាងដើមគឺលោកុត្រមគ្គ4លោកុត្រផល3លែងមានដល់ព្រះអរហន្តហើយព្រះអរហន្តនៅមានតែអរហត្តផលមួយចុងក្រោយពេលដែលលោកចូលសមាបត្តិអីទេអញ្ចឹងរកកន្លែងអត់កើតវិញទៅហើយញាតិញោមបោកប៉ាន់គ្នាទៅឃើញហ៎ហើយម្យ៉ាងទៀតបើលោកជាព្រះអរហន្តនៅជាមនុស្សនេះពួកវិបាកដែលធ្វើកិច្ចបដិសន្ធិនោះក៏លែងកើតដែរណាដូចជារូបាវចរវិបាកឬក៏អហេតុកវិបាកដែលធ្វើកិច្ចបដិសន្ធិនោះហ្នឹងយកលើកិច្ចសន្ធិប៉ុណ្ណាបើចិត្តដែលមិនដែលកើតចំពោះលោកតទៅទៀតតែម្ដងនោះគឺលោកមហាកតវិបាកពួកមហាកតវិបាកហ្នឹងគឺមិនអាចកើតដែរមហាកតកុសលក៏មិនអាចកើតដែរមានតែមហាកតកិរិយាប៉ុន្តែដល់ញាតិញោមចេះចិត្តនឹងអស់ទៅបានចូលសំណួរនឹងស្រួលបងមកជឿជាក់ថាអ្នកដែលរៀនបានច្រើនមកស្ដាប់យល់ហើយបងញោមចូលឲ្យខ្មែរថាប្រមាណតែម្ដងវាមានបញ្ហាដែលថាមិនបានហ្នឹងអញ្ចឹងឯងដូចបឋមជួនឧទាហរណ៍ដូចទ្វីបញ្ញាវិញ្ញាណ10កើតមានគ្រប់គ្នាអញ្ចឹងបើមនុស្សខ្វាក់ភ្នែកបាក់ភ្នែកអត់មានចក្ខុវិញ្ញាណទេឃើញទេហើយសំបីតែនៅក្នុងមហាវិបាកអីចឹងដូចជាធ្វើកិច្ចបដិសន្ធិដែលយើងបដិសន្ធិមានបដិសន្ធិម្ដង8ដួងណាម្ដងតែម្ដងហ្នឹងឯងវាមិនមែនការរាប់សរុបទៅបានទេវាខុសគ្នាអញ្ចឹងបាទហើយសំណួរទី2ខ្ញុំសួរអំពីបាបគ្រោះគ្រាតបាបបណ្ដាលបាបផ្លិតអានឹងលោកច្រើននិយាយពីកិលេសគ្រោះគ្រាតគ្រោះគ្រាតហ្នឹងវាធំមើលឆាប់ឃើញគិតឆាប់ដឹងណាគឺកាយកម្ម3វិច័យកម្ម4នេះអាហ្នឹងគឺគ្រោះគ្រាតដែរសម្រាប់សัตว์គ្នាធ្លាយតាមកាយលួចទ្រពគេប្រពន្ធកូនគេផឹកសុរាអីហ្នឹងអាហ្នឹងគឺបាបគ្រោះគ្រាតនិយាយកុហកញុះញង់ពាក្យអត្ថប្រយោជន៍សពគ្រប់ហ្នឹងបាបធំធំបាបគ្រោះគ្រាតហើយតែបាបយ៉ាងកណ្ដាលបាបយ៉ាងកណ្ដាលហ្នឹងគឺហៅថាបរិយុទ្ធានៈអីមិញនោះហៅថាវិតកមៈវិតកមៈប្រតិការប្រព្រឹត្តកន្លងសិក្ខាបទអញ្ចឹងញោមកណ្ដាចាំសារឡើងវិញថាបាបណាឲ្យប្រព្រឹត្តកន្លងសិក្ខាបទដាច់សិលអានឹងបាបហ្នឹងបាបគ្រោះគ្រាតណាហើយបាបណាដែលវានៅតែក្នុងចិត្តវាអត់ធ្លាយតាមមាត់តាមកាយអាហ្នឹងហៅថាបាបកណ្ដាលឬក៏កិលេសកណ្ដាលបរិយុទ្ធានៈដូចជាខឹងប៉ិនអត់មាត់ទេស្រឡាញ់គេតែអត់មាត់ទេឃើញទេចង់បានរបស់គេតែអត់យល់ទេប៉ិនចង់អាហ្នឹងវាមានចិត្តណាចិត្តច្នែនប៉ិនអត់និយាយអាហ្នឹងវានៅតែក្នុងចិត្តវានៅយ៉ាងកណ្ដាលនៅខាងក្នុងមុខឲ្យស្មើប៉ុន្តែខាងក្នុងឲ្យក្តៅកុកក៏មានដែរអានឹងកណ្ដាល
ហើយដល់ទៅអនុស័យមួយទៀតដេកត្រាំហ្មងដេកត្រាំហ្នឹងមើលទៅដូចអត់មានសោះទុំបីតែចិត្តអញ្ចឹងយើងអត់ដែលឥឡូវយើងស្ដាប់ធัวស្ដាប់ធัวអញ្ចឹងវាបង្អោនទៅរកធัวហ្នឹងជ្រះថ្លានឹងធัวដូចជាអត់មានបាបអីសោះហ្មងណាជិះពេលកសលកើតប៉ុន្តែអនុស័យវាដេកត្រាំនៅខាងក្រោមហ្នឹងក្រោមមើលអត់ឃើញទេប្រតិហេតុដូចត្រីអញ្ចឹងត្រីដែលនៅក្នុងអាងទឹកមួយមានទាំងភក់មានទាំងអីដល់ត្រីនឹងវាដេកសងំទៅកកហ្នឹងក៏ធ្លាក់ទៅក្រោមអស់ទៅទឹកនឹងឲ្យថ្លាយងមើលឃើញដល់បាតដីនេះអត់មានកកឯក្នុងទឹកអត់មានកកដូចយើងឥឡូវហ្នឹងចិត្តអត់មានបលៈបលោះបាបអីទេបើសិនមកយើងជ្រះថ្លានឹងធัวជ្រះថ្លាក្នុងការតាមដានស្ដាប់អញ្ចឹងទៅល្ងួយដេកក៏មិនដេកដែរមកល្ងួយអាត្មាអ្នកនិយាយនេះវិញទៅហើយដល់តែរួចពីនឹងទៅចប់ធัวទៅកើតរឿងអីផ្សេងកូនមិនតាន់លាងចានអីចឹងដេកបាត់កើតមួយម៉ោងឡើងវិញដេសាអីដេសាវាអត់តាន់ងាប់អាកិលេសហ្នឹងវាអត់តាន់ងាប់ពីខាងដេកដូចត្រីហ្នឹងចឹងណាដូចត្រីហ្នឹងចឹងដូចយើងយកឈើទៅឆ្កះទៅវាទៅដល់ដុលមកវិញមកកកហ្នឹងឡើងមកវិញបាទនឹងរឿងហ្នឹងកិលេសបែបណាក៏ដោយវាចេញមកតែពីអនុស័យដែលមិនតាន់បានលះបង់ហ្នឹងកុសលថ្នាក់ឈានថ្នាក់អីហ្នឹងក៏មិនអាចសម្លាប់អនុស័យបានដែរអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរថាកុសលមិនដដែលកុសលដែលមានការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងមិនឲ្យដូចដដែលទេពាក្យថាកុសលដដែលមិនមែនថាដាក់បាតរោគរាល់ថ្ងៃហើយថាកុសលដដែលអត់ទេគឺសេចក្តីប្រាថ្នាដដែលណាការយល់ដដែលប្រាថ្នាដដែលចង់បានដដែលអញ្ចឹងវាវិលដដែលដូចយើងកាច់ចកោតុដែលខ្ញុំកណែស្មានលើកឧទាហរណ៍មុនហ្នឹងគឺដូចយើងកាច់វាវិលទៅមែនប៉ុន្តែវិលមកដដែលទៅមែនប៉ុន្តែទៅវិលមកដដែលដូចយើងប្រាថ្នាក្នុងភពអញ្ចឹងចង់បាននេះចង់បាននោះចង់បាននេះចង់បាននោះវាបានប៉ុន្តែវាវិលមកដដែលវាទល់តែត្រង់តម្រង់ឈ្មោះទៅមុខគឺអត់មានអ្វីកន្លែងដដែលនឹងទេគឺឲ្យដោយសេចក្តីជ្រះថ្លានិងលះបង់នឹងការជាប់ជំពាក់ឃើញការជំពាក់ជំពាក់នឹងជាទុកជាទោសហើយចម្រើនការស្ដាប់ការយល់ដឹងឲ្យច្រើនឡើងច្រើនឡើងច្រើនឡើងទីបំផុតទៅមិនមែនកិច្ចរបស់យើងនេះគឺកិច្ចរបស់បញ្ញាលោភៈក៏ដោយទោសៈក៏ដោយមោហៈក៏ដោយអត់មានខ្លាំងអីជាមួយបញ្ញាបានទេកាលណាបញ្ញាកើតឡើងត្រូវទៅបហាទីបំផុតទៅដាវគឺអរហត្តមគ្គនឹងកັບបហាខ្ទេចសុបីវាទន្សំមករອບអសង្ខ័យឲ្យក៏ដោយប៉ុណ្ណឹងចុះសូមមាសការលាចម្រើនពូលាប្រគេនទៅព្រះអង្គការឯកម្មវិធីវិញទៅ